តែដាក់ទូចំហ្នឹងគឺមានបញ្ហារហូតពីរដងយ៉ាងជាមូលហេតុអ្វីរេអាចពេញទូតែម្ដងបងប្អូននេះគឺអាចខ្មុំមិនដែលឃើញខ្មុំខ្មុំវាអានេះខ្មុំឈឺណាដែលជួអាចនៅក្នុងទូនេះបងប្អូនបើសិនជាវាអត់ឈឺអត់អីទេគឺវាទៅជុកនៅខាងក្រៅវាអត់ដែលជួដាក់ក្នុងទូទេអានេះដោយសារឈឺបងប្អូនមានភពមេរោគមើលអាចទាំងក្នុងទាំងក្រៅទៅស្អុយហ៎បងប្អូនអាចខ្មុំមិនទៅដាក់លើបកកនោះទេ គឺវាបញ្ហាទូនេះអឺទូទូថ្មីទាំងអស់តែដឹងជាយ៉ាងម៉េចយ៉ាងម៉ាទេមានតែដូរដូរចេះយ៉ាងម៉េចទៅមានបញ្ហារហូតដាក់ក្រោមដើមស្វាយនេះឲ្យតែដាក់ក្រោមដើមស្វាយហ្នឹងវាមានបញ្ហាពើហើយវាពីរដងទៅហើយដាក់ពីរដងហើយគឺមានបញ្ហារេអាចចឹងរហូត អាហ្នឹងមកពីទូឬមួយក៏តែទូអានេះទូផ្សេងអាអាមុនដែលវាឈឺមុនគឺយើងមិនតាន់បានលាងផងមិនតាន់អត់យកមកដាក់ទេតែឥឡូវយើងយកមកដាក់មានបញ្ហាក្នុងរាអាចរាអាចឲ្យស្លាប់វិញទូតែម្ដង។